ប្រធានាធិបតីរុស្ស៊ី លោក ពូទីន កំពុង បន្ត ផ្លុំ ខ្យល់ ក្តៅ និង ឧស្ម័ន ត្រជាក់ ដាក់ អឺរ៉ុប ក្នុង រឿង ឧស្ម័ន នៅ ថ្ងៃ ប្រហោះ ទី 21 កក្កដា ក្រុម ហ៊ុន ឧស្ម័ន រុស្ស៊ី Gazprom បាន ផ្ដាំ បង្ហូរ ឧស្ម័ន តាម បំពង់ Nord Stream 1 ជា ថ្មី ក្រោយ ពី បាន បិទ ដើម្បី ជួសជុល រយៈ ពេល 10 ថ្ងៃ តែ ភាព ស្រពិច ស្រពិល កំពុង បន្ត ទាក់ទង នឹង បរិមាណ ដែល បាន បង្ហូរ ចំណែកប្រធានាធិបតីរុស្ស៊ី លោក ពូទីន បាន បន្ត ផ្លុំ ខ្យល់ ក្តៅ និង ត្រជាក់ នៅ ក្នុង រឿង ឧស្ម័ន នេះ យ៉ាង ណា ក៏ ដោយ សហភាព អឺរ៉ុប បាន ស្នើ ឲ្យ ប្រទេស សមាជិក ផ្ដើម កាត់ បន្ថយ ការ ប្រើ ប្រាស់ ឧស្ម័ន ចំនួន 15% ការ ដែល ក្រុម ហ៊ុន ឧស្ម័ន រុស្ស៊ី Gazprom បាន ផ្ដើម បង្ហូរ ឧស្ម័ន តាម បំពង់ Nord Stream 1 ជា ថ្មី ជា ដំណឹង ល្អ សម្រាប់ អឺរ៉ុប ពិសេស សម្រាប់ ប្រទេស អាល្លឺម៉ង់ ដែល បាន ពឹង លើ ឧស្ម័ន រុស្ស៊ី ខ្លាំង ជាង គេ នៅ ក្នុង ចំណោម ប្រទេស សមាជិក អឺរ៉ុប ផ្សេង ទៀត គូរំលឹក បន្តិច ថា ឧស្ម័ន បង្ហូរ តាម បំពង់ Nord Stream 1 ត្រូវ បាន ក្រុម ហ៊ុន ឧស្ម័ន រុស្ស៊ី Gazprom លក់ ឲ្យ អាល្លឺម៉ង់ និង បណ្ដា ប្រទេស អឺរ៉ុប ប៉ៃ ខាង លិច ផ្សេង ទៀត នៅ ពេល ដែល Gazprom បាន ប្រកាស បិទ រ៉ូប៊ីណេ បំពង់ Nord Stream 1 រយៈ ពេល 10 ថ្ងៃ កាល ពី ថ្ងៃ ទី 11 កក្កដា ដើម្បី ជួសជុល អាល្លឺម៉ង់ បាន ភ័យ ស្លន់ ស្លោ ជាង គេ ដោយ បារម្ភ ខ្លាច Gazprom បិទ លែង បើក ឡើង វិញ ឥឡូវ នេះ អាល្លឺម៉ង់ ហាក់ បាន ធូរ ទ្រង់ ឡើង វិញ តែ កំពុង ស្ថិត នៅ ក្នុង ភាព ស្រពិច ស្រពិល ដោយ មិន ដឹង ពី បរិមាណ ឧស្ម័ន ដែល Gazprom បាន បញ្ជូន ជា ថ្មី នៅ ពេល នេះ បើ តាម ទី ភ្នាក់ ងារ ថាមពល អាល្លឺម៉ង់ គឺ មាន បរិមាណ តែ 30% ប៉ុណ្ណោះ ដែល Gazprom បាន បញ្ជូន ពោល គឺ តិច ជាង 10% នៅ មុន ពេល ជួសជុល គូ បញ្ជាក់ ថា នៅ មុន ពេល បិទ រ៉ូមីណេ ដើម្បី ជួសជុល បំពង់ Nord Stream 1 កាល ពី 10 ថ្ងៃ មុន Gazprom បាន កាត់ បន្ថយ ការ បញ្ជូន ឧស្ម័ន តាម បំពង់ បង្ហូរ នេះ នៅ ត្រឹម 40% តាំង ពី ពាក កណ្ដាល ខែ មិថុនា ហេតុផល ពេល នោះ ត្រូវ បាន Gazprom បញ្ជាក់ ថា មាន ទូរបៀន 1 បាន បញ្ជូន ទៅ ត្រួត ពិនិត្យ ដើម្បី ជួសជុល នៅ ប្រទេស កាណាដា ពិត ណាស់ កាល ដែល Gazprom បាន បង្ហូរ ឲ្យ ក្នុង ប្រមាណ 30% ឬ 40% គឺ គ្រាន់ បើ ជាង 0% ហើយ សម្រាប់ អាល្លឺម៉ង់ ទុក 30 ឬ 40% ក៏ នៅ មិន ទាន់ គ្រប់ គ្រាន់ ដើម្បី ធានា លើ តម្រូវ ការ ក្នុង ស្រុក នា ពេល រដូវ រងា ខាង មុខ ដែរ គូ រំលឹក ថា នៅ មុន ផ្ទុះ សង្គ្រាម អ៊ុយក្រែន ប្រមាណ ឧស្ម័ន ដែល សហភាព អឺរ៉ុប បាន នាំ ចូល មាន ជាង 48% បាន ទិញ ពី រុស្ស៊ី ចំណែក អាល្លឺម៉ង់ វិញ បាន ទិញ ពី រុស្ស៊ី ដល់ ទៅ 55% ចុះបើ រុស្ស៊ី បិទ ក្បាល រ៉ូប៊ីណេ រហូត រ៉ូប៊ីណេ កំពុង ស្ថិត ក្នុង ដៃ រុស្ស៊ី ដែល រុស្ស៊ី អាច បិទ និង បើក ពេល ណា ក៏ បាន តែ ចំណោត គឺ ស្ថិត លើ ផលវិបាក ដែល កើត ចេញ ពី ការ បិទ បើក ហើយ ផលវិបាក នេះ មាន ទាំង នៅ ខាង អ្នក លក់ ដែល ជា ភាគី រុស្ស៊ី និង ខាង អ្នក ទិញ ដែល ជា ភាគី អឺរ៉ុប គូ បញ្ជាក់ ថា តាំង ពី ថ្ងៃ ដែល រុស្ស៊ី បាន លើក ទ័ព ចូល ឈ្លាន ពាន អ៊ុយក្រែន ប្រចាំ លោក និយាយ ជា រួម និង សហភាព អឺរ៉ុប និយាយ ដោយ ឡែក បាន ព្យាយាម ដាក់ ទណ្ឌកម្ម សេដ្ឋកិច្ច លើ រុស្ស៊ី តាម គ្រប់ រូបភាព ទាំង អស់ កម្ម វត្ថុ គឺ ខ្ទប់ ដង្ហើម សេដ្ឋកិច្ច រុស្ស៊ី ដើម្បី ឲ្យ រុស្ស៊ី បញ្ចប់ សង្គ្រាម នៅ អ៊ុយក្រែន ក្នុង ចំណោម វិធាន ការ ទណ្ឌកម្ម ប្រឆាំង រុស្ស៊ី ប្រេង និង ឧស្ម័ន រុស្ស៊ី ជា ផ្ទាំង សៀប និង ជា កន្លែង ចុកចាប់ ខ្លាំង ជាង គេ សម្រាប់ រុស្ស៊ី ចូល កុំភ្លេច ថា លុយ ដែល រុស្ស៊ី ទទួល បាន ពី ការ លក់ ប្រេង និង ឧស្ម័ន ឲ្យ អឺរ៉ុប មាន ទំហំ ធំ ខ្លាំង ណាស់ អឺរ៉ុប គិត ថា វិធាន ការ ទណ្ឌកម្ម មួយ នេះ ជា ការ ផ្ដាច់ ចំណូល ពី រុស្ស៊ី សម្រាប់ ចំណាយ លើ សង្គ្រាម អ៊ុយក្រែន តែ គេ មិន ត្រូវ ភ្លេច និយាយ ទេ ថា ការ ឈប់ ទិញ ប្រេង និង ឧស្ម័ន រុស្ស៊ី ក៏ បាន ធ្វើ ឲ្យ អឺរ៉ុប ឈឺ ឈប់ ចាប់ ដូច គ្នា អញ្ចឹង ហើយ បាន ជា ពេល នេះ ប្រធានាធិបតី រុស្ស៊ី លោក ពូទីន កំពុង បន្ត ផ្លុំ ខ្យល់ ក្តៅ ផង និង ត្រជាក់ ផង ក្នុង រឿង ឧស្ម័ន នេះ មនុស្ស ខ្លាំង រុស្ស៊ី រូប នេះ បាន ទម្លាយ ឲ្យ ដឹង ក្នុង សប្តាហ៍ នេះ ថា បំពង់ បង្ហូរ ឧស្ម័ន Nord Stream 1 អាច មាន សមត្ថភាព ដំណើរ ការ តែ 20% ប៉ុណ្ណោះ នា ពេល ខាង មុខ ព្រោះ Gazprom ត្រូវ ការ យក ទូរបៀន ផ្សេង ទៀត ទៅ ត្រួត ពិនិត្យ និង ជួសជុល តែ អឺរ៉ុប យល់ ថា នេះ គ្រាន់ តែ ជា លេស និង បាន ចោទ លោក ពូទីន ពី បទ យក ឧស្ម័ន ធ្វើ ជា អាវុធ ប្រឆាំង អឺរ៉ុប សន្សំ សំចៃ ឧស្ម័ន ជា ផ្លូវ ដែល សហភាព អឺរ៉ុប កំពុង សម្លឹង ឃើញ ពេល នេះ សហភាព អឺរ៉ុប បាន ផ្ដើម កាត់ បន្ថយ ការ ទិញ ប្រេង និង ឧស្ម័ន រុស្ស៊ី បន្តិច ម្ដង បន្តិច ម្ដង ដើម្បី ឈាន ទៅ ឈប់ និង ទិញ ទាំង ស្រុង តែ សួរ ថា តើ អឺរ៉ុប នឹង ឈប់ ទិញ ប្រេង និង ឧស្ម័ន រុស្ស៊ី មុន គេ ឬ មួយ ក៏ រុស្ស៊ី ជា អ្នក ឈប់ លក់ ប្រេង និង ឧស្ម័ន ឲ្យ អឺរ៉ុប មុន គេ បើ អឺរ៉ុប ជា អ្នក ផ្ដើម មុន ប្រហែល មិន សូវ អី ប៉ុន្មាន ទេ តែ បើ រុស្ស៊ី ជា អ្នក ផ្ដើម មុន គេ វិញ គឺ អឺរ៉ុប ច្បាស់ ជា គ្រប់ គ្រង មហន្តរាយ ធម្មពល ដោយ ជិះ មិន បាន ចូល កុំភ្លេច ថា រឿង ប្រេង មិន សូវ ចំណោត ប៉ុន្មាន ទេ ព្រោះ អឺរ៉ុប អាច រក ទិញ ពី ប្រទេស ផ្សេង បាន តែ រឿង ឧស្ម័ន ហាក់ ដូច ជា យ៉ាប់ បន្តិច ហើយ ព្រោះ វា ជា ផលិតផល ដែល ពិបាក ដឹក ជញ្ជូន អញ្ចឹង ហើយ បាន ជា នៅ ពេល នេះ អឺរ៉ុប កំពុង ត្រៀម សេណារីយ៉ូ ដើម្បី ទប់ នឹង ការ ដែល រុស្ស៊ី បិទ ក្បាល រ៉ូប៊ីណេ ឧស្ម័ន ទាំង ស្រុង នៅ ថ្ងៃ ណា មួយ សេណារីយ៉ូ ដែល គណៈ កម្មការ អឺរ៉ុប បាន ស្នើ ឡើង ក្នុង ថ្ងៃ ពុធ ទី 20 កក្កដា គឺ ផែន ការ សន្សំ សំចៃ ការ ប្រើ ឧស្ម័ន ចំនួន 15% នៅ ក្នុង ប្រទេស សមាជិក សរុប ទាំង អស់
អនុប្រធានគណៈកម្មការអឺរ៉ុបបានព្រមានថាប្រទេសសមាជិកនីមួយៗត្រូវចាត់វិធានការកាត់បន្ថយការប្រើឧស្ម័នពីឥឡូវនេះដើម្បីបញ្ជាអាសន្នក្នុងក្រុមមហន្តរាយនាពេលខាងមុខតាមប្រធានគណៈកម្មការអឺរ៉ុបលោកស្រីអ៊ូសូឡាហ្វុនដែលឡាយែនសហភាពអឺរ៉ុបអាចបន្ថយការប្រើឧស្ម័នប្រចាំឆ្នាំក្នុងបរិមាណ40000000ម៉ែត្រគូបញ្ជាក់ថាក្នុងឆ្នាំ2020រុស្ស៊ីបានលុបឧស្ម័នឲ្យអឺរ៉ុប ក្នុងប្រមាណ40000000គីឡូនៅមិនទាន់ដឹងថាតើផែនការរបស់គណៈកម្មការអឺរ៉ុបឲ្យប្រើឧស្ម័នសន្សំសំចៃពេលនេះនឹងអាចទៅរួចឬអត់ទេព្រោះប្រទេសសមាជិកនីមួយៗត្រូវយកទៅពិនិត្យនិងជជែកនាពេលខាងមុខ